ប្រិយមិត្តជាទីមេត្រីតើលោកអ្នកដឹងទេថាអ្នកណាជាវីរៈនារីក្លាហានដែលដកជាប់ក្នុងក្រអៅបេះដូងកូនខ្មែរគ្រប់រូបតាក់ទងទៅនឹងរឿងប្រវត្តិសាស្ត្រនៃភូមិដេរឆានក្នុងខេត្តកំពង់ឆ្នាំងតោះឥឡូវនេះយើងមកតាមដានទាំងអស់គ្នាអ្នកសិក្សានៅក្នុងប្រទេសកម្ពុជាប្រកាសជាបានដឹងក៏ដូចជានៅចាំពីស្នាដៃអក្សរសិល្ប៍របស់អ្នកនិពន្ធលោកដឹកគៀមនិងលោកឌឿអំគឺរឿងភូមិដេរឆានដែលឆ្លុះបញ្ចាំងពីស្នាក់ស្នាមប្រវត្តិសាស្ត្រដែលបានកើតឡើងនៅភូមិក្រាំងលាវឃុំក្រាំងលាវស្រុករលាប្អៀខេត្តកំពង់ឆ្នាំងក្នុងកំឡុងឆ្នាំ1925តាមរយៈឯកសារស្រាវជ្រាវប្រវត្តិសាស្ត្រមួយចំនួនបានឲ្យដឹងថានៅក្នុងហេតុការណ៍ដែលបានកើតឡើងនៃភូមិក្រាំងលាវនាសម័យនោះក្រុមអ្នកភូមិបានផ្ទុះកំហឹងនាំគ្នារើបំរះប្រឆាំងនឹងការជិះជាន់គៀបសង្កត់ទាពុនដារបស់ពួកអាណានិគមស្របពេលដែលប្រជាជនទាំងនោះស្ថិតនៅក្នុងភាពក្រីក្រគ្មានប្រាក់សម្រាប់បង់ពន្ធរស់នៅក្នុងជីវភាពលំបាកវេទនាខ្លាំងបំផុតនាសម័យនោះបើតាមការដកស្រង់ពីសៀវភៅប្រវត្តិសាស្ត្រអ្នកនិពន្ធពីសម័យដើមដែលបានចងក្រងតរៀងមកក៏ដូចជារៀបរាប់របស់ចាស់ចាស់នៅក្នុងភូមិក្រាំងលាវដែលពួកគាត់បានចាំពីប្រវត្តិសាស្ត្រខ្លះៗជាង90ឆ្នាំកន្លងទៅនេះនឹងដែលមានការនិយាយតតគ្នាពីអ្នកភូមិបានរៀបរាប់ឲ្យដឹងថាក្នុងអំឡុងទសវត្សទី20ប្រទេសកម្ពុជាយើងរស់នៅក្រោមអាណានិគមនិយមបារាំងហើយការរស់នៅក្រោមនឹមត្រួតត្រារបស់បរទេសនាសម័យកាលនោះធ្វើឲ្យប្រជាពលរដ្ឋខ្មែរយើងរស់នៅយ៉ាងលំបាកវេទនាជាទីបំផុតទាំងសិទ្ធិសេរីភាពក៏ដូចជាជីវភាពរស់នៅគឺលំបាកលំបិនក្រៃលែងរហូតដល់មានការរើបំរះនៅគ្រប់ទីកន្លែងទូទាំងប្រទេសម្យ៉ាងការឡើងថ្លៃពន្ធដារក៏កាន់តែកើនឡើងជារៀងរាល់ខែដែលធ្វើឲ្យប្រជារាស្ត្រមានការក្តៅក្រហាយយ៉ាងខ្លាំងរហូតដល់មានប្រជារាស្ត្រនៅស្រុកមុខកំពូលចំនួន 3,000 នាក់បានធ្វើបាតុកម្មធ្វើញត្តិសុំឲ្យព្រះបាទស៊ីសុវត្ថិជួយបន្ធូរបន្ថយអំពីបញ្ហាពន្ធដារនេះទៀតផងនៅខេត្តកំពង់ឆ្នាំងក៏ដូចជាខេត្តដទៃទៀតដែរប្រជារាស្ត្រមានជីវភាពលំបាកលំបិនធ្វើឲ្យគ្រួសារមួយត្រូវព្រាត់ប្រាប្រពន្ធកូនដោយសារតែសម័យនោះពួកបារាំងក៏បានបង្ខំប្រជារាស្ត្រខ្មែរឲ្យទៅច្បាំងជាមួយនឹងផាស៊ីអាឡឺម៉ង់ក្នុងសង្គ្រាមលោកលើកទី1ដែលបានកើតឡើងនាសម័យនោះនៅក្នុងនោះផងដែរក៏មានព្រឹត្តិការណ៍មួយដែលធ្វើឲ្យប្រជាពលរដ្ឋក្នុងឃុំក្រាំងលាវក៏ដូចជាប្រជាពលរដ្ឋនៅទូទាំងប្រទេសចងចាំមិនភ្លេចនៅប្រវត្តិសាស្ត្រដ៏ជូរចត់មួយនេះគឺនៅថ្ងៃទី18ខែមេសាឆ្នាំ1925មានព្រឹត្តិការណ៍មួយបានកើតឡើងនៅក្នុងភូមិក្រាំងលាវឃុំក្រាំងលាវស្រុករលាប្អៀខេត្តកំពង់ឆ្នាំងកាលនោះនៅក្នុងភូមិក្រាំងលាវនេះត្រូវបានបារាំងចោះមកប្រមូលពន្ធពីប្រជាពលរដ្ឋដោយកាលនោះបារាំងបានបញ្ជាឲ្យលោកមេឃុំប្រមូលប្រជាពលរដ្ឋនៅក្នុងឃុំក្រាំងលាវឲ្យមកបង់ពន្ធនៅសាលាឃុំហើយត្រូវយកតែប្រុសឲ្យមកកាន់សាលាឃុំក្រាំងលាវដោយមិនអនុញ្ញាតឲ្យមនុស្សស្រីមកនោះទេពេលនោះអ្នកស្រុកទាំងអស់បានមកដល់សាលាឃុំក្រាំងលាវតែមិនមានប្រាក់គ្រប់ចំនួនសម្រាប់បង់ពន្ធឲ្យពួកគេដែលគេតម្រូវឲ្យបង់ពន្ធ5រៀលក្នុងមួយគ្រួសារដូច្នេះប្រជាពលរដ្ឋទាំងអស់ដែលគ្មានប្រាក់បង់ពន្ធចំនួន5រៀលឲ្យទៅពួកគេគឺពួកគេមិនអនុញ្ញាតឲ្យទៅផ្ទះវិញលុះត្រាតែមានប្រាក់គ្រប់ចំនួនបង់ពន្ធឲ្យពួកគេទើបពួកគេអនុញ្ញាតទៅបានសូមជម្រាបថាបើតាមសៀវភៅប្រវត្តិសាស្ត្របានបញ្ជាក់ថា5រៀលនាសម័យនោះគឺស្ករមួយពាងតម្លៃតែមួយកាក់ប៉ុណ្ណោះដូច្នេះ5រៀលស្មើនឹងស្ករ50ពាងតើប្រជាពលរដ្ឋត្រូវឡើងថ្នោតប៉ុន្មានឆ្នាំទើបបានស្ករ50ពាងដើម្បីលក់យកប្រាក់5រៀលទៅបង់ពន្ធឲ្យបារាំងអ្នកនិពន្ធក៏បានសរសេរបញ្ជាក់ឲ្យដឹងទៀតថានៅក្នុងព្រឹត្តិការថ្ងៃទី18ខែមេសាឆ្នាំ1925នាសម័យនោះមានស្ត្រីម្នាក់ឈ្មោះថានាងប៊ីរស់នៅក្នុងភូមិក្រាំងលាវឃុំក្រាំងលាវបន្ទាប់ពីប្តីរបស់គាត់ត្រូវបានបារាំងចាប់វាយខ្នោះដោយសារតែមិនមានប្រាក់5រៀលបង់ឲ្យគេរូបគាត់ក៏បានដើរខ្ចីបុលអ្នកភូមិបានប្រាក់5រៀលគ្រប់ចំនួនហើយនោះក៏បានយកទៅបង់ឲ្យក្រុមបារាំងដែលមកទារពុនសាលាឃុំ
ដើម្បីឲ្យគេដោះលែងប្តីរបស់គាត់តែនៅពេលដែលគាត់បានប្រាក់5រៀលបង់ទៅឲ្យពួកគេហើយនោះជនជាតិបារាំងនៅតែមិនព្រមដោះលែងប្តីរបស់គាត់ទៀតហើយបានប្រាប់គាត់ថាមិនដោះលែងទេលុះត្រាតែអ្នកទាំងអស់គ្នាយកប្រាក់មកបង់ពន្ធឲ្យពួកយើងសិនទើបពួកយើងព្រមដោះលែងដោយមានការក្តៅក្រហាយមួម៉ៅចំពោះជនជាតិបារាំងរូបនោះដែលនិយាយបាតដៃខ្នងដៃនាងប៊ីក៏បានក្រោកឈរឡើងតវ៉ានិងស្ដីបន្ទោសទៅឲ្យជនជាតិបារាំងរូបនោះបន្ទាប់ពីអ្នកបកប្រែបានបកប្រាប់ជនជាតិបារាំងរួចទៅក៏ធ្វើឲ្យជនជាតិបារាំងខឹងសម្បាយ៉ាងខ្លាំងចំពោះនាងប៊ីនិងបានបញ្ជាឲ្យអង្គរៈជនជាតិខ្មែរម្នាក់ឈ្មោះថាថៃឡាចបាញ់ទៅលើនាងប៊ីតែនៅពេលឈ្មោះថៃឡាចលើកកំភ្លើងបំរុងបាញ់ទៅលើនាងប៊ីក៏ត្រូវបានអ្នកស្រុកគៀសកាណុងកំភ្លើងចេញបណ្ដាលឲ្យគ្រាប់កំភ្លើងផ្ទុះឡើងលើមួយគ្រាប់បន្ទាប់មកទៀតក៏បានប្រជាពលរដ្ឋដណ្ដើមកំភ្លើងបានពីឈ្មោះថៃឡាចនោះហើយធ្វើការបាញ់ប្រហារទៅលើឈ្មោះថៃឡាចវិញបណ្ដាលឲ្យស្លាប់ភ្លាមៗនៅនឹងកន្លែងដោយឡែកជនជាតិបារាំងឈ្មោះរេស៊ីដង់បាដេសដែលបានមកប្រមូលពន្ធពីប្រជាពលរដ្ឋក្នុងឃុំក្រាំងលាវរូបនោះក៏ត្រូវបានប្រជាពលរដ្ឋព្រួតគ្នាវាយសម្លាប់បណ្ដាលឲ្យស្លាប់ភ្លាមៗនៅនឹងកន្លែងចំណែកឈ្មោះសួនដែលជាអ្នកបកប្រែពេលឃើញហេតុការណ៍ដូច្នេះក៏បានរត់ទៅពួនសំងំលើកត់លោកក្នុងវត្តក្រាំងលាវហើយក៏ត្រូវបានប្រជាពលរដ្ឋតាមទៅចាប់យកមកសម្លាប់ឲ្យស្លាប់ជាមួយនឹងជនជាតិបារាំងនៅក្នុងសាលាឃុំក្រាំងលាវក្នុងបរិវេណវត្តក្រាំងលាវនោះទាំងអស់គ្នាចំណែកបោយម្នាក់ទៀតដែលជាចុងភៅរបស់បារាំងក៏បានរត់គេចខ្លួនត្រឡប់ទៅក្រុងកំពង់ឆ្នាំងវិញដោយសុវត្ថិភាពបើតាមការរៀបរាប់ពីលោកតាម្នាក់ឈ្មោះថាសំយំបច្ចុប្បន្នលោកតាមានប្រជជនជាង70ឆ្នាំទៅហើយអតីតជាគ្រូបង្រៀនលោកតារស់នៅភូមិក្រាំងលាវឃុំក្រាំងលាវស្រុករលាប្អៀខេត្តកំពង់ឆ្នាំងដែលលោកតាបានចាំពីប្រវត្តិខ្លះៗពាក់ព័ន្ធនឹងករណីព្រឹត្តិការណ៍ថ្ងៃទី18ខែមេសាឆ្នាំ1925លោកតាបានរៀបរាប់ឲ្យដឹងថាបន្ទាប់ពីប្រជាពលរដ្ឋក្នុងភូមិក្រាំងលាវបាននាំគ្នាបះបោសម្លាប់ជនជាតិបារាំងនិងគូកនរបស់ពួកគេស្លាប់អស់3នាក់រួចមកនៅថ្ងៃដដែលនោះផងដែរអ្នកក្លាហានក្នុងភូមិក្រាំងលាវក៏បានប្រមូលគ្នាជាង20នាក់ហើយក៏នាំគ្នាធ្វើដំណើរដោយថ្មើរជើងដើម្បីទៅវាយប្រហារពួកអាណានិគមនៅក្នុងក្រុងកំពង់ឆ្នាំងជាបន្តទៀតដែលទាំងអស់គ្នាមានអាវុធតែមួយដើមគឺអាវុធម៉ាក់មូស្តុងដែលអាវុធប្រភេទនេះបាញ់មួយគ្រាប់អាមេបញ្ចូលមួយគ្រាប់លោកពួកគេធ្វើដំណើរបានពាក់កណ្ដាលផ្លូវក៏ត្រូវបានក្រុមអាណានិគមបារាំងពួនស្ទាក់បាញ់នៅចំណិចភូមិត្រពាំងស្រែបណ្ដាលឲ្យស្លាប់និងរបួសជាច្រើនអ្នកហើយក្នុងនោះក៏មានឈ្មោះនៅផងដែររីឯឈ្មោះជួនត្រូវបានគេចាប់ខ្លួនយកទៅដាក់គុកនៅកោះត្រឡាចហើយប្រជាពលរដ្ឋខ្លះនឹងក៏រត់ខ្ចាត់ខ្ចាយបាក់បែកគ្នាអស់ទៅខ្លះក៏រកកន្លែងលាក់ខ្លួនក្នុងព្រៃខ្លះក៏រត់ឲ្យគេចផុតពីពួកបារាំងរៀងខ្លួនដែលមានការភ័យខ្លាចពួកបារាំងធ្វើបាបអ្នកស្រុកក្រាំងលាវទាំងអស់នឹងក៏បាននាំគ្នាចេញពីផ្ទះសំបែងហើយនាំគ្នាទៅលាក់ខ្លួនពួននៅក្នុងព្រៃភ្នំមួយដែលមានឈ្មោះថាភ្នំបាំងភ្នំដែលភ្នំនេះមានចម្ងាយជាង4គីឡូម៉ែត្រពីភូមិក្រាំងលាវនៅក្នុងហេតុការណ៍ផ្ទុះនៅហង្សាប្រឆាំងនឹងការគាបសង្កត់ទាមទារសេរីភាពនេះពេលនោះដែលបានបណ្ដាលឲ្យជនជាតិបារាំងម្នាក់ដែលជាតំណាងអាណានិគមបារាំងប្រចាំតំបន់ឈ្មោះថារេស៊ីដង់បាដេសបានស្លាប់នៅក្នុងព្រឹត្តិការណ៍នោះធ្វើឲ្យមានប្រតិកម្មយ៉ាងខ្លាំងពីសំណាក់កុងស៊ីសេនាបតីអាណានិគមបារាំងរហូតព្រះបាទស៊ីសុវត្ថិក៏បានចេញសេចក្តីប្រកាសមួយឲ្យប្តូរឈ្មោះពីភូមិក្រាំងលាវទៅជាភូមិដេរិឆានវិញរយៈពេលយ៉ាងតិច10ឆ្នាំព្រមទាំងឲ្យសាងសង់ជាដីព្រះកៅមរកតនិងតម្រូវឲ្យប្រជាពលរដ្ឋក្នុងភូមិក្រាំងលាវនិមន្តព្រះសង្ឃ100អង្គធ្វើបុណ្យនៅរៀងរាល់ថ្ងៃទី18ខែមេសាជារៀងរាល់ឆ្នាំបច្ចុប្បន្ននៅកន្លែងជាដីរបស់បាដេសគេឃើញមានរូបសំណាក់នារីម្នាក់ដែលបានកសាងឡើងពីស៊ីម៉ង់មានកាន់ដំបងនៅនឹងដៃលើកយាវ៉ៃទៅក្រោយដោយអង្អាចក្លាហានបំផុតនៅពីមុខរុកសំណាក់ជាដីសាប់រេស៊ីដង់បាដេស
រូបសំណាក់នេះហើយគឺជារូបសំណាក់ JB ឬនាង B ដែលជាស្ត្រីក្លាហានដែលហ៊ានចេញមុខតវ៉ាដំបូងប្រឆាំងតទល់ទៅនឹងទង្វើរបស់រេស៊ីដង់បាដេសដែលធ្វើមកលើអ្នកភូមិនាសម័យនោះស្ត្រីម្នាក់ឈ្មោះនឿនូតអាយុ50ឆ្នាំដែលជាអ្នកភូមិក្រាំងលាវដែរនោះក៏បានរៀបរាប់ឲ្យដឹងថាអ្នកស្រីបានដឹងពីរឿងរ៉ាវប្រវត្តិរបស់ JB ដោយសារចាស់ចាស់ក្នុងភូមិបាននិយាយប្រាប់តៗគ្នាហើយក្នុងនាមអ្នកស្រីជាអ្នកភូមិក្រាំងលាវគឺមានមោទនភាពខ្លាំងណាស់ពេលដែលភូមិរបស់អ្នកស្រីរស់នៅគឺមាននារីក្លាហានដែលហ៊ានចេញមុខតស៊ូជាមួយបារាំងនាសម័យនោះអ្នកស្រីបានបន្ថែមថា JB ជាស្ត្រីគំរូដែលឲ្យស្ត្រីនៅក្នុងភូមិចំនួនក្រោយនេះយកគំរូតាមដែលហ៊ានបញ្ចេញភាពក្លាហានកុំឲ្យទន់ជ្រាយនិងហ៊ានរើបំរាស់ពីភាពអយុត្តិធម៌ផ្សេងផ្សេងគួររំលឹកឲ្យដឹងផងដែរថាប្រទេសកម្ពុជាបានស្ថិតនៅក្រោមនឹមអាណានិគមនិយមបារាំងអស់រយៈពេល71សតវត្សគឺចាប់ពីឆ្នាំ1863រហូតដល់ពេលទទួលបានឯករាជ្យនៅឆ្នាំ1953នៅក្នុងអំឡុងពេលនោះបារាំងបានគៀបសង្កត់ទារយកពន្ធពីប្រជាពលរដ្ឋខ្មែរដែលជាម្ចាស់ទឹកដីហើយទង្វើបែបនេះបានធ្វើឲ្យប្រជាពលរដ្ឋខ្មែរចងចាំនិងមានការឈឺចាប់ចំពោះការជិះជាន់និងគៀបសង្កត់ទារយកពន្ធនោះផងដែរសូមបញ្ជាក់ថាភូមិក្រាំងលាវស្ថិតនៅខាងលិចទីរួមខេត្តចម្ងាយ14គីឡូម៉ែត្រដំណើរតាមផ្លូវជាតិលេខ5ប្រមាណ7គីឡូម៉ែត្រពីទីរួមខេត្តមានផ្លូវបេតុងបត់ចូលប្រលានយន្តហោះខាងឆ្វេងដៃរួចបន្តធ្វើដំណើរតាមផ្លូវបេតុងរហូតចម្ងាយ9គីឡូម៉ែត្រមកដល់វត្តក្រាំងលាវតែម្ដង។